ងប្អូនអញ្ចឹងឆ្លងខ្ញុំឆ្លងរៀងអត់សូវដិតទេណាជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតនេះព្រឹកនេះឆ្លៀតថតដើមមូនណាបងប្អូនបរហាច់បងប្អូនតិចណែមើលបងខ្ញុំគាត់ប្រដោះណាមកចាអាមណាបងប្អូនមកចាអាមពីដីណាតែមើលផ្លែផ្លែល្អមែនទែនហើយគ្រប់ដើមនេះបណ្ដោះលំចេះតិចក៏ប៉ាកែបណ្ដោះណានៅមកនេះតូចតូចតែមកផ្លែដាក់ផើងអឺមូននេះបងប្អូនដាំនៅផ្ទះហ่าលំអស្អាតហើយផ្លែវាញ៉ាំឆ្ងាញ់ទៀតអឺជូជូអែមជូអែមពេលអាខ្មៅដល់ពេលទុំខ្លាំងវាឡើងខ្មៅវាផ្អែមហើយនេះមើលផ្លែឲ្យធ្លាក់ហើយនេះផ្កាកុលាបលីផ្កានេះបោះណាគេកូនបងប៉ិនបងប៉ិននេះបដោះតទៀតទេនេះបងប្អូនចាបងប្អូនឥឡូវខ្ញុំត្រឡប់មកពីផ្សារវិញហើយព្រឹកនេះដែរខ្ញុំមានមុខម្ហូបមួយដើម្បីចង់ចែករំលែកបងប្អូនទាំងអស់គ្នាគឺសម្លកកូរជាមួយនឹងផ្កាអង្កេះដីហើយចំពោះផ្នែកសាច់ខ្ញុំប្រើសាច់ជ្រូក3ជាន់ហើយនឹងត្រីដាញ់2ក្បាលបងប្អូនតែអត់ទាន់បានធ្វើអីវានេះវាពោះវាអីទេហើយនេះគ្រឿងផ្សំខ្ញុំគ្រឿងបុកខ្ញុំសម្លកកូរបងប្អូនខ្ញុំបន្ថែមជាមួយខ្ជាយបន្តិចហើយនេះក៏លីងខ្ញុំទិញមកពីផ្សារម៉ូយខ្ញុំក៏លីងថ្មីថ្មីអញ្ចឹងឆ្ងាញ់ហើយនេះបងប្អូនគ្រឿងផ្សំបន្តទៀតស្លឹកមរមបន្តិចស្លឹកបាសធៀនផ្ទះហើយនឹងផ្កាអង្កេះដីតែប៉ុណ្ណឹងទេហើយព្រឹកនេះខ្ញុំអែបជាមួយនឹងត្រីតោនជៀនណាបងប្អូនតែបងប្អូនទាំងអស់គ្នានេះគ្រឿងផ្សំរបស់ខ្ញុំរៀបចំរួចរាល់អស់ហើយខ្ញុំបន្ថែមជាមួយប្រហុកហើយគ្រឿងនេះខ្ញុំបុកជាមួយខ្ជាយបន្តិចបើសិនជាបងប្អូនអត់ញ៉ាំទេមិនបាច់ដាក់ទេហើយសម្លនេះក៏ខ្ញុំអាសាបរហាញបងប្អូនទាំងអស់គ្នាដែរតែដោយសារតែលើកនេះខ្ញុំបន្ថែមជាមួយអង្កេះដីយោតែចឹងទៅក៏ថតបរហាញបងប្អូនម្ដងទៀតទៅព្រោះអីសម្លខ្ញុំចូលចិត្តកូនកូនអីប្តីក៏ចូលចិត្តញ៉ាំដែរនេះមានចេកខ្ចីមានល្ហុងមានប្រពេមានល្ពៅមានខ្នោហើយមានត្រប់នៅខាងក្រោមទៀតណាបងប្អូនហើយនេះអង្កេះដីរបស់យើងខ្ញុំទុំបេះហើយតើបានលៀងទេលោកមរុំហើយអ្នកបងប្អូនអ្នកបេះគៀនគៀនផ្ទះល្អមែនទេទៅខ្ចីបងប្អូនត្រីតោនត្រីតោនប្រឡាក់ម៉ែក្មេងខ្ញុំក៏លក់នេះខ្ញុំទិញគាត់មកទឹកមួយទៀតបងប្អូនអួតដំឡូងណាដំឡូងមកពីខាងអូខ្ជេគាត់ដាំខ្លួនឯងហ៎យាយលក់បន្លែនឹងថាគាត់ចូលចិត្តគាត់ស្រឡាញ់យើងចឹងគាត់ដាំខ្លួនឯងឥឡូវគាត់កាច់យកមកលក់ហើយគាត់លក់ឲ្យខ្ញុំ1គីឡូតែ 2,500 ឯងនេះមិនដឹងគាត់លក់ឲ្យគេប្រមាណនេះគាត់ថាផ្អែមណាគាត់អាំងណាឥឡូវខ្ញុំទិញមក1គីឡូដែរយកមកអាំងព្រោះឲ្យកូនខ្ញុំចូលចិត្តទៅបងប្អូនល្អមែនតែនមកដូចជាអត់ស្អាតមានស្រឹងមានអីបាទនេះពោរៀងស្វាយបងប្អូនពោរៀងស្វាយកុំឲ្យបងប្អូនទាំងអស់គ្នារងចាំយូរឥឡូវខ្ញុំមកបង្ហាញពីរបៀបធ្វើសម្លកកូររបស់ខ្ញុំមកបងប្អូនហើយខ្ញុំធ្វើតែលំនាំអញ្ចឹងដែរទេហើយសម្លកកូរផ្ទះខ្ញុំបងប្អូនខ្ញុំអត់ដែរសើប្រើខ្ទិះទេអញ្ចឹងខ្ញុំញ៉ាំតែសម្លកកូរយើងធម្មតាទេខ្ញុំអត់ដឹងថារោទៅទិញអាក្តឹបអីអាថ្នោតនោះគេលក់នៅណាអត់ស្អីដែលឃើញមានបើឃើញមានចង់សឡោះកកោថ្នោតឲ្យបងប្អូនទស្សនាម្ដងឲ្យថ្លៃភ្នែកអឺអត់ឃើញបាយខែមិនព្រមប្រាប់ខ្ញុំអត់ដែរស្លោឲ្យបងប្អូនតែខ្ញុំចង់ទិញវាមកខ្ញុំសួរតម៉ែក្មេងខ្ញុំក៏ប្រាប់ពីលំនាំស្លោឲ្យនេះបងប្អូនដាក់ប្រហុកមុនណាឲ្យវាឈ្ងុយសិនបន្តមកទៀតខ្ញុំដាក់គ្រឿង
អត់ខំទេបងបើដាំសាច់មកបាត់ទៅខាងក្រៅខ្ញុំអត់ធ្វើដែរបាត់ដែរខាងក្រៅបងឡកកោតស្នោតម្ដងនេះបងប្អូនបន្ទាប់ពីលីងគ្រឿងហើយខ្ញុំដាក់ទឹកត្រីបន្តិចកោឲ្យស្រួលយើងវារលាយជាមួយប្រហុកណាហើយបន្ទាប់មកទៀតខ្ញុំដាក់សាច់ជ្រូកចូលមុនខ្ញុំរំលីងវាឲ្យដាច់ទឹកសិនបាទខ្ញុំបន្ថែមជាមួយនៅត្រីម្ដែងហើយមួយលក្ខរសាយបន្តិចនេះបងប្អូនអើសាច់ជ្រូករបស់ខ្ញុំស្ងួតទឹកហើយបន្តមកទៀតខ្ញុំដាក់ត្រីម្ដែងចូលហើយខ្ញុំឆាត្រីម្ដែងជាមួយគ្រឿងនឹងឲ្យត្រីយើងឆ្អិនតាមល្មមហើយខ្ញុំលើកវាចេញសិនណាបងប្អូនបន្តមកបាទខ្ញុំឆាបន្លែតទៀតព្រោះអីតើកាលណាខ្ញុំដាក់ចុំជាមួយសាច់ជ្រូកខាត់លូវាលួយទៅទៅវាឆ្អិនណាកូនបាក់ញ៉ាំម្ហូបនេះបងប្អូនកូនខ្ញុំចូលចិត្តណាសឡកកូនទូទូចណាតែចូលចិត្តសឡកកូនបងប្អូនត្រីខ្ញុំឆ្អិនមកល្មមអត់តាន់ឆ្អិនខ្លាំងទេខ្ញុំស្រង់វាចេញសិនហើយបន្តមកទៀតខ្ញុំដាក់បន្លែយើងចូលឆាជាមួយសាច់ចាបន្ទាប់ពីបន្លែរបស់ខ្ញុំឆាជាមួយសាច់ជ្រូកហើយនឹងគ្រឿងវារៀងត្រូវបន្តិចហើយខ្ញុំបន្ថែមជាមួយអង្ករលីងពាក់កណ្ដាលសិនណាតែពេលឆ្អិនដាក់ពាក់កណ្ដាលទៀតសម្រាប់មកហើយយើងឆាវាជាមួយបន្លែទៀតទៅសឡកកោបងប្អូនខ្ញុំអត់ដែរបងដាក់តែខ្ញុំឆាសិនឲ្យវាឈ្ងុយនេះពងតែឲ្យប្តីបងប្អូនឲ្យប្តីចាប់ដាំដាក់ដាំដំណាំឲ្យណានៃម្ដងបេះបាទប្រើប្តីបេះនឹងឆ្លនឹងបងប្អូនណែឃើញឈ្ងុយដល់បងប្អូននេះខ្ញុំបាយកាមេរ៉ាបងប្អូនមើលពងតែបដោះត្រាប់បដោះត្រាប់បដោះទេមកទេមកទេយើងឆ្កឹះក្របវាយកមកដាក់ឲ្យហាលឲ្យស្ងួតតែបងបងខ្លះគាត់ជំនាញណាដាំដំណាំអីធ្វើមិនបាច់បានផ្លែច្រើនបងប្អូនណែនាំផងខ្ញុំមិនជាជំនាញតែខ្ញុំធ្វើកាសអញ្ចឹងតិចតិចយើងអត់ជំនាញតែគាត់ថាដាក់ដាំទៅពេលខ្លះវាល្អរហូតអញ្ចឹងនេះយើងហាលវាស្ងួតសិនណែចំឡោខ្ញុំទឹមយើងចាំដាំដោះមកខ្ញុំដាំលឹកទឹមឡើងពីផ្ដើមបន្ថែមទឹកបងប្អូនសឡរបស់ខ្ញុំបងប្អូនចាប់ផ្ដើមពុះហើយដាក់ត្រីចូលវិញវគ្គនេះយើងអត់សេះមកជាកោវាខ្លាំងហ៎អញ្ចឹងយើងដាក់ចូលវាវិញខ្ញុំខ្លាចអញ្ចឹងបងប្អូនតាមពិតខ្ញុំកោជាមួយគ្រឿងក៏បានដែរខ្ញុំខាត់លោកោទៅវាបែកសាច់ទៅវាមានឆ្អឹងអញ្ចឹងស្លាក់កូនអញ្ចឹងប្រយ័ត្នទៅក៏ស្រង់ចេញទៀតដល់វគ្គថែមថយគ្រឿងខ្ញុំដាក់ស្ករសចូលប៊ីចេងអំបិលតាបន្តិចទេដោយសារតែមិញខ្ញុំដាក់ប្រហុកហើយខ្ញុំថែមទឹកត្រីទៀតអញ្ចឹងបើវាស្ទើអីចាំយើងថែមតាមនឹងទៀតបងប្អូនអំបិលហ្នឹងតែដាក់ច្រើនហ្នឹងតែប្រៃជ្រុលគឺពិបាកកែហ្មងហើយខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលចិត្តទស្សនាវីដេអូរបស់ខ្ញុំក៏ដូចជាឆ្លាញ់កូនកូនរបស់ខ្ញុំអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាហើយបងស្រីម្នាក់ក៏សួរថាកូនខ្ញុំអាយុប៉ុន្មានខ្លះកូនស្រីខ្ញុំបងអាយុ6ឆ្នាំកូនពៅខ្ញុំ74ឆ្នាំហើយបងប្អូនកូនខ្ញុំគេហៅភាសាខ្មែរគេហៅថា3ឆ្នាំ2
3ឆ្នាំ2អញ្ចឹងទៅប៉ិនគ្នាទៅណាក៏គេសួរថាភ្លោះដែរអត់ទេតាមពិត3ឆ្នាំ2ប្រហាក់ប្រហាក់ប្រហែលគ្នាបងប្អូននេះឥឡូវខ្ញុំដាក់វាឲ្យពុះហើយឲ្យត្រីយើងឆ្អិនថាច្បាស់ 100% ហើយយើងភ្លក់ហើយយើងថែមថយគ្រឿងតាមនឹងអញ្ចឹងណាបងប្អូនហើយចំពោះបន្លែខៀវបងប្អូនអាចដាក់ត្រួយម្រះហើយនឹងមរុំកាន់តែច្រើនផ្ទៃនិយាយចំសម្លកកោដូចជាអត់សូវរើសបន្លែហ្មងទេដាក់អីក៏បានដែរតាមបងប្អូនចូលចិត្តខ្ញុំពេលជួបជុំបងប្អូនអីចឹងមកជុំគ្នាអញ្ចឹងខ្ញុំដាក់ឡើងគ្រប់មុខហ៎ហើយសម្លឡើងមួយឆ្នាំមួយឆ្នាំធំចាឥឡូវសម្លរបស់ខ្ញុំរសជាតិល្មមហើយបន្លែយើងក៏ឆ្អិនសប់ល្អដែរបន្ទាប់មកទៀតខ្ញុំដាក់បន្លែខៀវយើងចូលហើយនៅផ្កាអង្គាសដីសម្លនេះបងប្អូនឆ្អិនភ្លាមញ៉ាំភ្លាមអស់តោះមែនទែនឆ្ងាញ់ណាស់ខ្ញុំចូលចិត្តណាស់កំតុកយូរបងប្អូនឆ្អិនភ្លាមដាក់បាយភ្លាមជាមួយស្រូបជាមួយនឹងទឹកត្រីអីនិយាយពីថារសជាតិអេហ្មងហើយបន្តមកទៀតខ្ញុំបន្ថែមជាមួយអង្ករលីងចង់បញ្ជាក់បងប្អូនអង្ករលីងគាត់នេះដូចយើងលីងខ្លួនឯងអញ្ចឹងឈ្ងុយចាអញ្ចឹងសម្លកកូរខ្ញុំរួចរាល់មួយមុខហើយបងប្អូនចាំខ្ញុំបង្ហាញត្រីជាតិហើយនៅទឹកត្រីខ្ញុំបន្តទៀតល្អដល់បងប្អូនអើយខែនេះត្រីតាអោនច្រើនមែនទេហើយធំធំទៀតធំថ្លៃមកគីឡូ10000ជាងហើយណាយកមកប្រឡាក់ហាលត្រីតាអោនជៀនរបស់ខ្ញុំឆ្អិនទេណាបងប្អូនល្អមែនទែនគេដាក់ភ្លើងតិចតិចទៅតែតោះទៅផ្ទុះបន្តិចបងប្អូនឲ្យមកផ្ទុះមកខ្លាញ់អញ្ចឹងរួចរាល់អស់ហើយមកហូបព្រឹកនេះតោះបងប្អូនចែកប្រសាបាយជុំខ្ញុំទាំងអស់គ្នានេះបងប្អូនមិញអត់បានបង្ហាញទឹកត្រីគាត់បងប្អូននេះទឹកត្រីកសាំងខ្ញុំមកមែននេះបងប្អូនខ្ញុំពេលសឡកកោខ្ញុំញ៉ាំអញ្ចឹងណាបងប្អូននេះចាំមកដាក់បន្លែបានគ្រប់មុខមកហើយបន្តមកទៀតនេះបងប្អូនទឹកត្រីកសាំងខ្ញុំញ៉ាំវាម្ទេសច្រើនបន្តិចនេះបងប្អូនអញ្ចឹងសឡខ្ញុំសឡរៀងអត់សូវដិតទេណាជ្រាបសួរអ៊ំពូមីងម្ដងទៀតបងប្អូនមកហូបរបស់ខ្ញុំឆ្អិនអស់ហើយថ្ងៃនេះកូនពៅរៀងស្ញោញព្រឹកមិញគេទៅរៀនបាយស្រោកមួយចានទឹកដោះគោមួយដបមានអីក្អួតក្អួតមានរកមិនដែរណាលីព្រឹកមិញបាយបាយលងមកឆ្អែតហើយមកផ្លែដោះគោទៀតបាយសព្រឹកមិញតិចឲ្យ2000ណាដល់ទៅប៉ៅដួសហើយយល់ពៅមិញដួសចឹងគាត់ស្រយ៉ាងអាចាំធ្វើតេស្តអត់ឃើញឈ្មោះវាហ៎មិញឆាតទៅ Telegram គ្រូវិញហ៎មិនយ៉ាងអត់ដឹងខ្ញុំឆាតកាច់យ៉ាអានេះឆ្អឹងវាស្រួយទេទៀងចានខាត់តនុងតិចទៅយាយដាក់ចានឆ្ងាយមែនម៉េចងាយទៅស្ទុំបើស្ទុំបើបងប្អូនចង់តែភ្លៀងហ្នឹងបាយអាសាបើកមើល Telegram ហ្នឹងផងអើណាលីងមួយទៀតហើយឲ្យឈ្មោះវិញដឹងថ្ងៃណារយៈអត់ឃើញឈ្មោះហើយ
អឺតេសបងប្អូននៅសាលាមត្តេយ្យឥឡូវគឺតេសគេមិនតេសតែកូនគឺតេសទាំងម្ដាយតេសទាំងកូនអញ្ចឹងខ្ញុំទៅតេសមួយលីយ៉ាមកឯតេសមួយណាលីគេតេសម្ដាយណាគេចង់ដឹងថាម្ដាយហ្នឹងគាត់រៀនបានប៉ុណ្ណាគាត់ដឹងអីខ្លះអីចឹងណាតេសហ្នឹងមានអីពិបាកគេឲ្យក្រដាស់យើងគូសគ្រីសហ្នឹងគូសមួយកូនឆ្កែចឹងគេសួរយើងថាអឺរបៀបថាអើតែយើងមានសមាជិកម៉ាណែកូនម៉ាណែដែលមានកូនស្លាប់អត់ដែលមានកូនខ្វះអាហារអត់រងឲ្យកូនញ៉ាំបានអត់គេតេះចឹងបងប្អូនអូននេះមិនមកបីខែគេតេះម្ដងញ៉ាំមកកុំលែងឯងកូនឲ្យអស់ម្នាក់ប៉ុណ្ណឹងឯងយ៉ាយ៉ាញ៉ាំបន្លែសោះឡើងយ៉ាចូលចិត្តមកហូបកោកោយល់ហងអីកូនយល់ហងលហងលោះដល់កូនលហងតាមអំបាយគេដកលោអូប្រែកូនអស្ចារ្យទៅគេអឺតោកូនបើមិនអោយស្រោបមិនអត់មានថ្មីហងអញ្ចឹងទៅស្រោបទឹកតែតុនតិចលឺតែធ្វើមន់ដុតអីសុបាយចិត្តបងប្អូនអត់ទេយកទៅសឡមកជូងថ្ងៃទៅបំណន់ហ្នឹងតែឡើងប្រសាបំណន់ហ្នឹងគេឆ្ងាញ់គ្រប់គ្នាណាស់មកទូហួយខ្ញុំចិត្តទៅម្ដងទៀតទេបងប្អូនខ្ញុំទៅម្ដងទៀតខ្ញុំនាំម៉ែឯងទៅដែរតើលើកនេះឡើងលើភ្នំរងឲ្យបងប្អូនមើលទេសភាពភ្នំបំណន់នៅខាងលើអូណាស់ទៅអូអូស្រីមានអឺអ៊ំស្រីបងស្រីគាត់ឆាតមករត់ទិញត្រៃងៀតឥឡូវឲ្យគាត់តាក់ទងទៅម៉ែបងប្អូនចំពោះតម្លៃអីខ្ញុំអត់សូវដឹងទេប៉ុន្តែត្រឹមតែប្រាប់បងប្អូនថាម៉ែអ្នកលក់អីតែប៉ុណ្្នឹងឯងហ្នឹងហើយតែបើថាតម្លៃអីខ្ញុំអត់សូវដឹងទេព្រោះអីបើសិនជាអ្នកនៅស្រុកខ្មែរនេះទិញ1គីឡូ 35,000 ហើយមិនមែនថាឲ្យតែអ្នកនៅស្រុកគេយើងលក់ថ្លៃទេបងប្អូនដោយសារតែយើងត្រូវហាឲ្យស្ងួតជាងហ្នឹងអញ្ចឹងទៅវារៀងស្រាលអញ្ចឹងខ្ញុំអត់ដឹងថាគាត់គិតតម្លៃប៉ុន្មានព្រោះអីវាមាន5ថ្ងៃ52ថ្ងៃ53ថ្ងៃអញ្ចឹងត្រីដែលវាខ្ចប់ទៅក្រៅប្រទេសយើងត្រូវការឲ្យស្ងួតខ្លាំងក៏មកដោះផ្សិតអញ្ចឹងបងប្អូនបាទពិបាកថែទាំបន្តិចអញ្ចឹងខ្ញុំឲ្យគាត់តាក់ទងតែលេខម៉ែគាត់មានបងប្អូននៅស្រុកខ្មែរអញ្ចឹងដូចត្រីនៅខ្មែរអញ្ចឹងយើងលក់នៅផ្សាររងៃត្រឹម5ថ្ងៃយើងលក់បានហ្នឹងហើយ5ថ្ងៃ35000ក្រៅប្រទេសយើងត្រូវរៀបចំផ្សេងយើងຫາពីថ្ងៃរាល់មកស្ងួតមែនតើនោះព្រោះអីបងប្អូនដឹងហើយត្រីកាន់តែស្ងួតវាស្រាលរងៃហ្នឹង4កន្ទុយមិន1គីឡូទេហើយបើសិនជាយកទៅស្រុកក្រៅយើងត្រូវຫາស្ងួតវាអាច5ទៅ6កន្ទុយវាអត់ទៀងដល់ត្រីអញ្ចឹងខ្ញុំឲ្យគាត់តាក់ទងទៅខ្លួនឯងអញ្ចឹងដូចជើងកៃហ្នឹងដូចជើងកៃតែត្រីបើគាត់ទិញខានត្រូវសម្បោត្រីគេបូមដងទៅស្រែទៅស្រែសុតបងប្អូនធំធំល្អមែនទែនក្បាលវាស្រួយក្បាលវាស្រួយប្រោកហ្នឹងខំស្រួយប្រោកមិនឆ្អឹងឲ្យញ៉ាំលឺប៉ុណ្ណឹងស្រួយវាស្រួយគាត់ចង់បានត្រីឆ្លាំងត្រីអីចឹងខ្ញុំអត់ដឹងថាម៉ែគាត់ធ្វើឲ្យអត់ទេតើឲ្យគាត់តាកតងទៅម៉ែចឹងអោលេទូរស័ព្ទខ្ញុំក៏ប៉ុន្តែគាត់ចង់ស្គាល់កន្លែងម៉ែចឹងណាខ្ញុំនាំគាត់ទៅកន្លែងម៉ែគាត់នៅបាត់ដំបងណាចឹងគាត់ស្រុកកណ្ដាលនៅបាត់ដំបងអូគាត់អឺគាត់សួរអខោ Facebook តែគាត់សេចរបស់ខ្ញុំអត់ឃើញតែខ្ញុំអត់ភ័យគាត់ទេខ្ញុំមកថ្ងៃនេះដេកអត់លក់បងប្អូនដូចអត់សូវស្រួលខ្លួន
យ៉ាំយកលព្រែដោះទៅយកដៃលក់កំពើនឹងសល់ដែរក៏ខើមិនដែរមួយថ្ងៃមួយថ្ងៃយើងរវល់ច្រើនណាបងប្អូនដល់ពេលហើយវាដូចអស់កម្លាំងអាលីងដល់ពេលហើយរវល់ព្រាមដល់ពេលវាកាងើបចាប់ដើមចាប់អស់ហើយមកបងប្អូនមើលមកពីមកពីសាលាមិនខានបាយស្រូបញ៉ាំអស់អស់ព្រោះញ៉ាំអស់បន្តិចយ៉ាងអត់មានកៅទីសោះបងមិនសមអីខ្ញុំអត់បានថតវីដេអូមិនសមអីខ្ញុំសម្លតង់យ៉ាំចូលចិត្តលោកកកូននេះក៏ចូលចិត្តដែរតែមកពីឆ្អែតទេនេះយ៉ាំមកដល់ភ្លាមបាយស្រូបអស់ហើយកូនធ្វើឲ្យជាមកភ្ញាក់ឡើងដល់រោបាយស្រូបបាយចុំទៅនេះតើបានអង្គុយស្រួលបងប្អូនខ្ញុំមកព្រឹកខ្ញុំបោកក្អោពួកឯងមកព្រៀងមួយថ្ងៃក្អោអស់ពាក់លីងងាញ់ខ្ញុំបោកខ្ញុំអស់ពាក់ហ្នឹងហើយបានសើមយ៉ាងនេះបើរើឲ្យមេដាក់បានទៅតែល្អនេះឆ្ងាញ់ដែរញ៉ាំថតហើយកុកស្ទល់ហើយបងប្អូនខ្លះក៏ថាកុកខ្ចោអត់ល្អតែយើងត្រឡប់បងប្អូនខ្ញុំកុកទៅវាស្រួលគ្រប់បាច់ញើខ្ញុំឈឺផ្ដាសាយគេដល់បើអត់បានកុកខ្ចោខ្ញុំអត់ស្វាងទេតែនេះវាអត់ផ្ដាសាយគាត់ថាយើងវាដូចខ្វាត់ដល់ពេលហើយយប់ឡើងអីដូចអ្នកលក់ដឹងមិនអត់មានតែកត់ទេអ្នកលក់រដងតែម៉ោង9អីដាក់ទៅភ្លឹងខ្ញុំងើបមកដល់ភ្លឺហើយភ្លឺងើបភ្លឺងើបភ្លឺងើបត្រីបុកដំពើទៅឆ្ងាញ់នលីហាញ់ដកែកូនមែនទេបងដំពើនៅនេះពេលស្វាយក៏ឆ្ងាញ់ដែរត្រីនេះក៏បោះម៉ែដែរបងប្អូនមិនខ្ញុំប្រាប់គាត់ដែរថាអីអាចឲ្យបងប្អូននៅខ្មែរនេះភ្លក់សិនទៅសម្រាប់គាត់ចឹងណាពេញតិចភ្លក់សិនហ្នឹងហើយគាត់យកប្រៃនេះចេញអូម៉ាញ់ខ្មាញ់អើខ្លៃចាញ់ទីហ្នឹងខ្លៃហ៎ខ្លៃអីខ្លៃអីលេងខ្លៃខ្មាញ់អូថៃយកស៊ីខើទៅជួយគេស៊ីខើsticker យើងដាក់តិចយកគេ sticker បាទអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងហើយបងប្អូនបាទអរគុណបងប្អូនសម្រាប់ការចូលរួមទស្សនាពីដើមដល់ចប់បាទជួបគ្នាវីដេអូក្រោយបងប្អូនបាទ